Aaron đây nè cái ngày đấy chút chẳng thì bị Busbar đây cái nông Anustani ta được trong Anustani bao nhiêu Busbar cái miền mà phết chỉ tu tới chỉ tu Busbar bao nhiêu nó trong Anustani bao nhiêu miền bay phếtยังจะเปลี่ยนสถานีนะอันสถานีบางเยอะเป็นเมียนใบเพชรบาสบาที่มุ้ยเป็นเมียนชอบสันก่อนใบประเภทที่มุ้ยเมียนริงBusbar system แต่ក្នុងអាហ្នឹងចំណុចទី1ទី2វាមានថារិកាហើយកាបា Busbar system ទី3មានdouble Busbar system ចឹងជាទូទៅវាមានចំណុចមាន3ហ្នឹងប្រភេទ Busbar នៅក្នុងអនុស្ថានីយ៍អ្នកនរគ្នាអាចឆែកនៅក្នុង Google ដាក់ Busbar ទៅឃើញតែរូបរាងវាយ៉ាងម៉េចឆែកស្រាវជ្រាវអាចយល់ច្រើនអាហ្នឹងវាមាន3ចំណុចធំហ្នឹងទី1 ring Busbar system ទី2 radical Busbar system ទី3 double Busbar system ហើយនៅក្នុងចំណុចទី3ហ្នឹងវាមានចំណុច3តូចមួយទៀតវាមាន double Busbar 1CB double Busbar ក្បៀស1កន្លះ double Busbar 2CB ចំណុចសំខាន់របស់យើងនឹងវាមាន double Busbar system ហ្នឹងនៅក្នុងចំណុចហ្នឹងវាមាន3តូចៗទៀត double Busbar 1CB double Busbar 1.5 CB double Busbar 2CB ហើយអានឹងនិយាយពី double Busbar ប្រភេទ double Busbar នៅក្នុងអនុស្ថានីយ៍អ្នកនរគ្នាអាចឆែកនៅក្នុង Google បាន search ចឹងទៅវាលោតឲ្យតើរូបរាងវាម៉េចម៉េចហើយមួយទៀតយើងនិយាយពីប្រភេទអនុស្ថានីយ៍យើងនៅក្នុងប្រទេសយើងមានប្រហែលប្រភេទអនុស្ថានីយ៍នៅក្នុងប្រទេសយើងមានដូចជាឥឡូវមាន4បូកជាមួយនឹង mobile substation មួយទៀតឃើញអាហ្នឹងគេតំតឡើងលើកទី1នៅប្រទេសយើង mobile substation ហើយប្រភេទមួយទៀតអនាគតអាចនឹងមានប្រភេទdigital grid substation ប្រភេទរបស់យើងគឺទី1 GIS gas installation substation មួយទៀត AIS ប្រភេទនឹងភេទភើខ្យល់
មួយទៀតប្រភេទ hybrid hybrid vậy là hybrid semi GAS hybrid 3ហ្នឹងឈ្មោះយើងអាចហៅបាន3ហ្នឹងដូចតែគ្នាទេឈ្មោះដូចគ្នាទេយើងហៅ hybrid ក៏បាន semi GAS ក៏បាន hybrid ក៏បានហើយយើងនិយាយមួយទៀតនិយាយពី mobile substationហើយនៅប្រភេទ digital substation អានេះយើងនិយាយពីប្រភេទហ្នឹងវានៅក្នុងប្រទេសយើងGS AS mobile substation ហ្នឹងគេយកមកតម្លើងហើយទៅតម្លើងមកលើកទី1តម្លើងគេឃើញមានព័ត៌មានគេចាប់ផ្សាយដែរគេតម្លើងបែបលក្ខណៈជា container ព័ត៌ហ្នឹងវានៅក្នុង container សំដៅស្រួលប្រទេសហោតំបន់ណាវាខ្វះខាតថាមពលអញ្ចឹងសនុកគេអាចដឹកចល័តបានវាអាចចល័តបានអាចចល័តពីទីតាំងមួយទៅទីតាំងមួយទៀតដើម្បីគ្រប់គ្រងថាមពលចល័តមួយទៀតទៅពេលកន្លែងហ្នឹងខ្វះខាតថាមពលហើយប្រភេទ digital substation ហ្នឹងវានៅពេលអនាគតប្រទេសយើងនឹងមានប្រភេទហ្នឹងអរគុណច្រើនសម្រាប់ការតាមដានវីដេអូខ្ញុំអូខេថ្ងៃហ្នឹងគេពីស្ថានីយ៍ប្រហែលជាថ្មី